កាត់អីឹងមីសក្រេនកម្ពុជាបេតិពេជ្រវតីសារាវឌីបាយចេញមុខសំទោដោយសារតែរឿងនេះចាថ្មីៗនេះជាមួយនឹងការប្រកួត Miss Grand International ឆ្នាំ2022ដែលនឹងប្រព្រឹត្តទៅនៅប្រទេសឥណ្ឌូនេស៊ីនោះចាស្រាប់តែមានការលើកឡើងពីប៉ែកខេណេរីតំណាងប្រទេសកម្ពុជាកញ្ញាបេតិពេជ្រវតីសារាវឌីចាដែលបានបងកកភាពចម្រងចម្រាស់នៅពេដិនិងបានបងហោះរូបថតកាយរូបមួយសัญลักษณ์លើទំព័រទូរស័ព្ទខ្លួន ចាចាពិសេសរូបភាពនោះត្រូវបានគេដឹងថាចាំមុខរបស់នាងត្រូវបានគេកាយដាក់បញ្ចូលចាដែលរូបភាពដើមជារបស់ Miss Grand International 2021នាង Nguyen Thuc Thuy Tran ចា Thuc Thuy Thien យ៉ាងណាមិញចាបន្ទាប់ពីនោះមើលកញ្ញារូបនេះក៏បានចេញមុខសំតោជាសាធារណៈនឹងបានសារភាពកំហុសចម្បួននាងចា Thuy Thien ចាដោយផ្ដាល់ទៀតផង លើបុរីនេះនាងថានទាំងបានបង្ហោះចែករំលែកចានៅលើតព្វពតខ្លួនដោយបានបញ្ចូលពីទងវើចាដែលចាត់ទុកថាជាការមិនគោរពដល់នាងធួយធានចាដែលបាននិយាយថារូបថតដែលបានកែនោះគឺបានមកពី Pen Pic ចាហើយខ្ញុំបានចែករំលែកវាឡើងវិញខ្ញុំមិនមានបំណងអ្វីទេខ្ញុំសោកស្ដាយជាខ្លាំងចាហើយអរគុណដែលបានរំលឹក ខ្ញុំខ្ញុំនឹងព្យាយាមកំឲ្យវាកាត់ឡើងបែបនេះទៀតខ្ញុំតែងតែស្រឡាញ់កញ្ញាធុយធានចាដライតបន្តពីបានចាចេញមកសំទោបែបនេះក៏បានធ្វើឲ្យខាងទូតស្ថានិកជនវៀតណាមចាបានយល់ស្របជាមួយនឹងគ្នានេះចានឹងលើកឡើងបន្តថានាងគួរតែប្រយ័ត្នប្រយែងនៅពេលប្រើបណ្ដាញសង្គមផងដែរ ចាសប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីសម្រាប់អន្តរបាតព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសជួបគ្នានៅវីដេអូក្រោយក្រោយទៀតផងដែរចាសសូមអរគុណសូមគោរពលា